នៅក្នុងផ្លូវពុទ្ធសាសនាអ្នកដែលផិនក្បត់គ្នាទៅវិញទៅមកហ្នឹងមានន័យថាគឺសត្វតែមានហេតុមានបច្ច័យពីអតីតមកមានន័យថាជាតិកន្លងកន្លងមកហ្នឹងប្តីប្រហែលជាធ្លាប់ផិនក្បត់ប្រពន្ធហ្នឹងអញ្ចឹងទៅអាកម្មទាំងអស់នោះវាផ្ដាល់មកឲ្យប្តីវិញនៅបច្ចុប្បន្ននេះពេលដែលមានប្រពន្ធហ្នឹងទៅធ្វើឲ្យប្រពន្ធហ្នឹងឯងកើតចិត្តកើតតម្រេកកើតតណ្ហាទៅលួចមានប្រុសមានសហាយមានស្មន់ក្បត់ចិត្តប្តីវិញអញ្ចឹងទៅចម្រើនបើញាតិញោមអ្នកទស្សនាទាំងអស់គ្នាបើថ្មីថ្មីនេះឃើញគេផុសតាកតងទៅនឹងញោមស្រីម្នាក់គាត់ផាត់ក្បត់បើឲ្យប្តីគាត់តាមតាន់ឲ្យថតនៅក្នុងបន្ទប់ក្នុងផ្ទះសំណាក់ឯហ្នឹងបើហើយតាមអាត្មាមើលទឹកមុខកាយវិការរបស់ប្រពន្ធគាត់ដែលផាត់ក្បត់ហ្នឹងប្តីតាមតាន់តាមអីប៉ុណ្ណឹងឲ្យធ្វើធម្មតាដូចអត់មានរឿងអីកើតឡើងហើយអាត្មាក៏សូមសរសើរចិត្តញោមប្រុសដែលត្រូវជាប្តីនឹងដែលអាចទប់កំហឹងមិនប្រើអំពើហិង្សាទៅលើប្រពន្ធគឺសរសើរមែនតើមនុស្សប្រុសនេះចិត្តធ្ងន់ណាបងអ្នកខ្លះគេតាមទាន់គេឃើញប៉ុណ្ណឹងអត់មានពេលនៅឆោកានទូរស័ព្ទកាន់ថតអីបានទេប្រហែលក្បត់បថាញូអីហើយមកទៅប៉ុន្តែគាត់អាចទប់អារម្មណ៍ទប់កំហឹងបានបងដូច្នេះពេលដែលអាត្មាឃើញរឿងប្រពន្ធផាត់ក្បត់ប្តីឬក៏ប្តីផាត់ក្បត់ប្រពន្ធអីចឹងទៅអាត្មាក៏សូមលើករឿងតាក់តងទៅនឹងផ្លូវពុទ្ធសាសនានៅក្នុងផ្លូវពុទ្ធសាសនាអ្នកដែលផាត់ក្បត់គ្នាទៅវិញទៅមកហ្នឹងមានន័យថាគឺសត្វតែមានហេតុមានបច្ច័យពីអតីតមកយើងនិយាយពាក្យសាមញ្ញគេហៅថាមានកម្មជាមួយគ្នាពីប្រពេមកបងហើយសូម្បីតែយើងបានគ្នាជាប្តីជាប្រពន្ធមានសុភមង្គលតាំងពីថ្ងៃការរហូតដល់ចាស់ស្លាប់បែកគ្នារៀងៗខ្លួនអាហ្នឹងក៏មានហេតុមានបច្ច័យដែលយើងត្រូវសាងជាមួយគ្នាពីមុនមកដែរអញ្ចឹងបើយើងគិតនៅក្នុងផ្លូវពុទ្ធសាសនាមានន័យថាពីពេលមុនមុនមកនោះមានន័យថាជាតិកន្លងកន្លងមកហ្នឹងប្តីហ្នឹងប្រហែលជាធ្លាប់ធ្វើបាបចិត្តប្រពន្ធប្រហែលជាធ្លាប់ផាត់ក្បត់ប្រពន្ធនឹងអញ្ចឹងទៅអាកម្មទាំងអស់នោះវាផ្ដាល់មកឲ្យប្តីវិញនៅបច្ចុប្បន្ននេះពេលដែលមានប្រពន្ធនឹងទៅធ្វើឲ្យប្រពន្ធនឹងឯងកើតចិត្តកើតតម្រេកកើតតណ្ហាទៅលួចមានប្រុសមានសហាយមានស្មន់ក្បត់ចិត្តប្តីវិញអញ្ចឹងទៅអាហ្នឹងកម្មវាផ្ដាល់មកឲ្យយើងអញ្ចឹងណាអាហ្នឹងយើងនិយាយក្នុងកម្មក្នុងផ្លូវពុទ្ធសាសនាយ៉ាងណាមិញយើងបានគ្នាជាប្តីជាប្រពន្ធក៏ដូច្នោះដែរអ្នកដែលបានគ្នាជាប្តីប្រពន្ធមនុស្សនោះបកូននោះត្រូវប្រកបតដោយធម៌4ដូចគ្នាទី1សទ្ធាបើប្តីមានសទ្ធាប្រពន្ធក៏ត្រូវមានសទ្ធាដូចប្តីដែរទី2សាលបើប្តីជាអ្នកមានសាលប្រពន្ធក៏ជាអ្នកមានសាលដែរទី3ចក្យចក្យហ្នឹងការលះបង់ទ្រព្យធនធានធ្វើទានអីហ្នឹងណាបងអញ្ចឹងបើប្តីមានចក្យប្រពន្ធក៏មានចក្ខុដោយប្តីដែរទី4បញ្ញានៅក្នុងទីនេះសំដៅយកបញ្ញាទាំងក្នុងផ្លូវលោកផងទាំងក្នុងផ្លូវធម៌ផងអញ្ចឹងបើប្រពន្ធមានបញ្ញាប្តីក៏មានបញ្ញាដោយប្រពន្ធដែរអញ្ចឹងក្នុងផ្លូវពុទ្ធសាសនាហ្នឹងទោះតែបុគ្គលទាំងពីរហ្នឹងមានធម៌ទាំងពីរហ្នឹងដូចគ្នាបានអាចនៅជាមួយគ្នាបានយកគ្នាជាប្តីជាប្រពន្ធរហូតដល់ចាស់ព្រឹកចាស់ប្រេងស្លាប់រៀងៗខ្លួនបានក៏ប៉ុន្តែបើមនុស្សនោះបកគោនោះគ្មានធម៌ទាំង4នឹងដូចគ្នាទេมันអាចរស់នៅជាមួយគ្នាបាននោះទេ
អញ្ចឹងហើយបានសពថ្ងៃនេះញាតិញោមឃើញហ៎បងរវាងប្តីប្រពន្ធការហើយរស់នៅជាមួយគ្នាខ្លះមួយខែខ្លះពីរខែខ្លះមួយឆ្នាំខ្លះពីរឆ្នាំខ្លះកូនមួយខ្លះកូនពីរអញ្ចឹងទៅក៏លែងលះគ្នាអញ្ចឹងទៅអាស្រ័យលើអីអាស្រ័យលើថាមនុស្សនោះបុគ្គលនោះគឺគ្មានធម៌ដូចគ្នាជុំការធម៌ទាំង4នោះមានតែប្រពន្ធតែប្តីអត់មានជុំការធម៌ទាំង4នោះប្តីមានតែប្រពន្ធអត់មានអញ្ចឹងមនុស្សនោះបុគ្គលទាំងអស់នោះมันអាចរស់នៅជាមួយគ្នាបានទេនៅក្នុងផ្លូវពុទ្ធសាសនានោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងមកអញ្ចឹងថាទោះតែមានធម៌ទាំង4ស្មើគ្នាมันអាចរស់នៅជាមួយគ្នាបានយ៉ាងណាមិញងាកមកញោមស្រីដែលផាត់ក្បត់ប្តីឬក៏មានប្រុសសហាយស្មន់អីចឹងអញ្ចឹងសបញ្ជាក់ឲ្យឃើញថាប្រហែលជាពីមុនឬក៏អតីតជាតិកន្លងមកប្រហែលជាប្តីរបស់គាត់នឹងធ្លាប់ផាត់ធ្លាប់ក្បត់គាត់ដែរអញ្ចឹងអាកម្មអាក្រក់នឹងវាផ្ដាល់មកឲ្យយើងវិញក៏ប៉ុន្តែនិយាយនេះគឺមិនមែនឲ្យញាតិញោមទាំងអស់គ្នានឹងបដោតទៅលើកម្មនឹងទាំងអស់ទេពេលដែលបដោតទៅលើកម្មទាំងអស់អញ្ចឹងទៅធ្វើឲ្យអ្នកមានកំហុសនឹងបានចិត្តណាដល់ពេលប្រព្រឹត្តពេលដែលធ្វើអញ្ចឹងហើយអានេះមកពីកម្មឯងវិជាតិមុនធ្វើលើឯងដែរអញ្ចឹងឯងធ្វើលើឯងវិញអានឹងបន្ទោសអ្នកទៅលើកម្មអានឹងក៏មិនកើតដែរអញ្ចឹងយើងជាប្តីជាប្រពន្ធត្រូវចេះស្រឡាញ់គ្នាស្មោះស្ម័គ្រមួយនឹងមួយត្រូវមានចិត្តមួយថ្លាមួយណាស្រឡាញ់តែប្តីហើយប្រពន្ធមិនស្រឡាញ់ក៏មិនអាចនៅមួយគ្នាបានដែរទាល់តែប្តីក៏ស្រឡាញ់ប្រពន្ធក៏ស្រឡាញ់ប្តីអញ្ចឹងណាបងអញ្ចឹងលើករឿងមកនេះមិនចង់ឲ្យញាតិញោមទាំងអស់គ្នាសង្កត់ឬក៏ផ្ដោតធ្ងន់ទៅលើកម្មទាំងអស់នោះទេណាមានន័យថាមនុស្សយើងទាំងអស់ហ្នឹងវាមានហេតុបច្ច័យពីទី1កម្មពីអតីតវាឲ្យផលទី2បច្ចុប្បន្ននេះយើងប្រព្រឹត្តយើងសាងដែរអញ្ចឹងណាបងណាអញ្ចឹងបើកម្មពីអតីតវាមានកម្លាំងឲ្យផលនៅបច្ចុប្បន្ននេះហើយទោះបីញោមយកស្អីមកទប់យកអីមកតមកតាំងក៏មិនអាចទប់ទល់នឹងកម្លាំងកម្មនោះបានដែរទី2តទៅនឹងការប្រព្រឹត្តការបដិបត្តិរបស់ញោមនៅក្នុងបច្ចុប្បន្ននេះដែរមានន័យថាការប្រព្រឹត្តការធ្វើរបស់យើងទាំងពីរនេះហ្នឹងបើយើងធ្វើល្អយើងបានល្អដូចប្តីដូចប្រពន្ធអញ្ចឹងយើងស្មោះត្រង់ជាមួយប្រពន្ធក៏ស្មោះត្រង់ជាមួយយើងដែរហើយតែយើងលួចទៅមានស្រីអីក្រៅជួនកាលប្រពន្ធក៏លួចមានណេះណោះអីក្រៅដែរអាហ្នឹងមកពីការប្រព្រឹត្តការបដិបត្តិរបស់យើងនៅក្នុងបច្ចុប្បន្ននេះដែរអញ្ចឹងណាបងអានឹងចូលរួមប៉ុណ្ណឹងទេតកតងតនឹងប្តីប្រពន្ធផាត់ក្បត់គ្នាទៅវិញទៅមកលឺលួសខ្វះខាតដោយប្រការណាមួយសូមអធិស្ឋាន